ិមត្តទូរទស្សនិកជនជាទីគោរពដីឡែកឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទុលចុះបំពេញទស្សនកិច្ចបណ្ដាក្រុមហ៊ុនមួយចំនួននៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរ៉ូយ៉ាល់ក្រុបភ្នំពេញដំណើរទស្សនកិច្ចនេះបានឆ្លុះបញ្ចាំងពីការយកចិត្តទុកដាក់របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្នុងការតាមដានពិនិត្យមើលវឌ្ឍនភាពនៃការអភិវឌ្ឍថ្មីៗការស្វែងយល់អំពីឱកាសព្រមទាំងបទពិសោធន៍ការងាររបស់ក្រុមហ៊ុនមួយចំនួនដែលវិនិយោគក្នុងតំបន់សេដ្ឋកិច្ចពិសេសរ៉ូយ៉ាល់ក្រុបភ្នំពេញក៏ដូចជាដើម្បីបង្កើនការយកចិត្តទុកដាក់និងពង្រឹងផ្សារភ្ជាប់ទំនាក់ទំនងល្អរវាងរាជរដ្ឋាភិបាលកម្ពុជាជាមួយវិនិយោគិនឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទុលអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងប្រតិភូបានពិនិត្យមើលសកម្មភាពផលិតកម្មរបស់រោងចក្រនៃក្រុមហ៊ុនចំនួន3ក្នុងតំបន់សេដ្ឋកិច្ចពិសេសរ៉ូយ៉ាល់ក្រុបភ្នំពេញរួមមាន1ក្រុមហ៊ុន Marvel Garment Co Ltd វិនិយោគលើការកាត់ដេរសម្លៀកបំពាក់ម៉ាកល្បីដែលកំពុងពេញនិយមលើពិភពលោកដែលបានចាប់ផ្ដើមដំណើរការវិនិយោគនៅក្នុងខែកុម្ភៈឆ្នាំ2019ក្នុងទុនវិនិយោគប្រមាណ$250,000,000អាមេរិកដែលបានបង្កើតការងារបានចំនួន13,300កន្លែងគណៈប្រតិភូក៏បានធ្វើទស្សនកិច្ចការដ្ឋានសាំងសុងអគាររោងចក្ររបស់ក្រុមហ៊ុន Sanfair Garment Co Ltd ជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Marvel Garment Co Ltd កំពុងសាំងសុងអគាររោងចក្រនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗលើទំហំផ្ទៃដីជាង40ហិកតានិងក្រុងជ្រើសរើសកម្មករនិយោជិតប្រមាណ8000នាក់មកចូលបម្រើការងារនៅក្នុងក្រុមហ៊ុននេះទី2ក្រុមហ៊ុន Menibia Co Ltd ចាប់ផ្ដើមដំណើរការវិនិយោគនៅក្នុងអំឡុងខែមករាឆ្នាំ2011និងបានពង្រីកខ្សែក្រវ៉ាត់ផលិតកម្មជាបន្តបន្ទាប់ដោយវិនិយោគលើមុខសញ្ញាផលិតផលម៉ូទ័រខ្នាតតូចម៉ូទ័រកង្ហារគ្រឿងបំណែកម៉ាស៊ីនឧបករណ៍អុបតិកសម្រាប់ទូរស័ព្ទប៊ិចអេឡិចត្រូនិកឧបករណ៍រំញ័រសម្រាប់ហ្គេមកុំព្យូទ័រគ្រឿងបង្គុំស៊ីខ្វីអេឡិចត្រូនិកទាំងបញ្ចេញពន្លឺ LED ឧបករណ៍វាស់ជាតិស្ករក្នុងឈាមនិងប្រព័ន្ធអំពូលភ្លើងសាធារណៈឆ្លាតវៃជាដើមក្រុមហ៊ុនបានវិនិយោគក្នុងទំហំទុនវិនិយោគប្រមាណ$70,000,000អាមេរិកនៅលើផ្ទៃដីទំហំ20ហិកតានិងបង្កើតការងារបានចំនួនប្រមាណ6,650កន្លែងនិងទី3ចុះទស្សនកិច្ចក្រុមហ៊ុន Cambodia Beverage Company Ltd ចាប់ផ្ដើមដំណើរការក្នុងអំឡុងខែតុលាឆ្នាំ2015លើមុខសញ្ញាផលិតផលភេសជ្ជៈ Coca-Cola តែភេសជ្ជៈបើកម្លាំងនិងភេសជ្ជៈបំពេញជាតិទឹកជាដើមដែលមានទុនវិនិយោគចំនួន$100,000,000អាមេរិកលើផ្ទៃដីទំហំ12កណ្ដោសញ្ញា5ហិកតានិងបានបង្កើតការងារបានចំនួន230កន្លែងសូមបញ្ជាក់ផងដែរថាតំបន់សេដ្ឋកិច្ចពិសេសរ៉ូយ៉ាល់ក្រុបភ្នំពេញមានទីតាំងស្ថិតក្នុងសង្កាត់កន្ថោកសង្កាត់ភ្លើងឆេះរតេះសង្កាត់បឹងធំខណ្ឌកំបោររាជធានីភ្នំពេញអភិវឌ្ឍលើផ្ទៃដីទំហំ360ហិកតានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរ៉ូយ៉ាល់ក្រុបភ្នំពេញមានគម្រោងវិនិយោគសរុបចំនួន139គម្រោងបច្ចុប្បន្នតំបន់សេដ្ឋកិច្ចពិសេសមួយចំនួនបានផ្ដល់ការងារជូនដល់កម្មករនិយោជិតចំនួន38,500កន្លែង។